ថៃកាន់តែមានឈ្មោះបោះសម្លេងខ្លាំងនៅលើឆាកអន្តរជាតិក្រោយផ្ទុះព័ត៌មានបុរសជនជាតិរុស្ស៊ីនិងស្ត្រីជនជាតិថៃរួមរាក់នៅលើរថយន្តមួយគ្រឿងពេលបើកបរលើផ្លូវសាធារណៈ វីដេអូមួយកំពុងផ្ទុះកក្រើកលើបណ្ដាញសង្គមជុំវិញពិភពលោកបង្ហាញពីទិដ្ឋភាពបុរសជនជាតិរុស្ស៊ីម្នាក់និងស្ត្រីជនជាតិថៃផលិតមាតិកាផ្លូវភេទឬ sex content នៅលើរថយន្ត pick-up មួយគ្រឿងស្ថិតនៅផ្នែកខាងក្រោយពេលកំពុងបើកបរលើដងផ្លូវសាធារណៈដែលមានចរាចរណ៍មមាញឹកហេតុការណ៍នេះបានកើតឡើងនៅយប់ថ្ងៃពុធទី24ខែកញ្ញាឆ្នាំ2025នៅលើផ្លូវមួយក្នុងស្រុកមឿងខេត្តភូកេតប្រទេសថៃខណៈវីដេអូនេះត្រូវបានផ្សព្វផ្សាយចេញតាមបណ្ដាញសង្គមមានការចែករំលែកនិងចូលទស្សនារាប់លានដងនិងផ្ទុះការរិះគន់យ៉ាងខ្លាំងពីមហាជនបើតាមកាសែតថៃបានចុះផ្សាយថាវីដេអូនេះបានបង្ហាញពីបុរសជនជាតិរុស្ស៊ីម្នាក់ដែលមានអាយុប្រមាណ23ឆ្នាំបានធ្វើសកម្មភាពផ្លូវភេទជាមួយនារីជនជាតិថៃប្រព្រឹត្តអំពើអនាចារនៅលើរថយន្ត pick-up យ៉ាងអនាធិបតេយ្យមិនខ្វល់ពីអ្នកធ្វើដំណើរលើដងផ្លូវផ្សេងទៀតនោះឡើយបើទោះបីជាមានកាមេរ៉ាបានថតពួកគេទាំងពីរក៏ដោយយ៉ាងណាមិញក្រោយផ្ទុះការរិះគន់ជុំវិញករណីនេះប៉ូលីសថៃបានចាប់ខ្លួនបុរសជនជាតិរុស្ស៊ីខាងលើនៅវេលាម៉ោង3:45នាទីរសៀលនាថ្ងៃទី25ខែកញ្ញាឆ្នាំ2025ដោយពិនិត្យឃើញមានផ្ទុកសារធាតុញៀននិងមានប្រើប្រាស់គ្រឿងស្រវឹងប៉ូលីសថៃបានឲ្យដឹងបន្ថែមថាជននេះគឺជាអ្នកផលិតមាតិកាបែបផ្លូវភេទតាមរយៈការធ្វើសកម្មភាពបែបចម្លែកៗជាមួយដៃគូដើម្បីលក់នៅក្នុងបណ្ដាញសង្គម Telegram បើតាមរបាយការណ៍ដដែលបានបញ្ជាក់ថាលោកចជីប្រឈមនឹងការឃុំខ្លួនក្នុងពន្ធនាគាររយៈពេល1ឆ្នាំឬពិន័យជាប្រាក់ដល់20000បាតនិងដាក់ក្នុងបញ្ជីខ្មៅលែងឲ្យចូលទឹកដីប្រទេសថៃគួរជម្រាបជូនដែរថាជុំវិញករណីនេះបានបង្កភាពអាម៉ាស់បំផុតសម្រាប់ប្រទេសថៃស្របពេលដែលថ្មីៗនេះកំពុងផ្ទុះរឿងអាស្រូវត្រូវបានបណ្ដាញសារព័ត៌មានធំៗជាពិសេសសារព័ត៌មាន BBC បានបកអាក្រាតពីរឿងខ្មៅងងឹតដែលជាប្រទេសបម្រើឲ្យគោលដៅឧស្សាហកម្មទេសចរផ្លូវភេទខុសច្បាប់ទូយ៉ាងដូចជាតំបន់ប៉ាតាយាជាដើមអំពើពុករលួយគ្រឿងញៀនរួមទាំងគោលដៅនៃការល្បួងឆបោកជួញដូរមនុស្សហើយបញ្ហាទាំងនេះត្រូវបានលាក់បាំងពីក្រសែភ្នែកពិភពលោក។